biếp này cả cho rùm công trọng lời nhạc tam report online. Đồng bốn, xong cho tất cả kế hạt tổng bố, rưu phê cả nạp bạc xong cửu chiết, đại chiếc phí xa ông lê thá, Cambodia National Rectious Party. បងប្អូនជនរងជាតិនាងខ្ញុំចាវណ្ណែតជាយុវជនមកពីខេត្តត្បូងឃ្មុំនាងខ្ញុំសៅសុភាគឺជាយុវជនមកពីខេត្តប្រសេនុថ្ងៃនេះដែរនាងខ្ញុំធ្វើវីដេអូនេះដើម្បីគាំទ្រយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពនៅកម្ពុជាហើយយុទ្ធនាការនេះគឺជាចលនាមួយជំរុញនិងស្វែងរកការរួមរួមគ្នាកោតទោសប្រឆាំងនឹងអំពើឃោរឃៅនានានាំជនល្មើសទាំងអស់នោះមកផ្តន្ទាទោសដើម្បីផ្តល់យុត្តិធម៌ជូនជនរងគ្រោះបញ្ចប់នីតិរដ្ឋភាព
ចូលទៅកាន់ប្រអប់ព័ត៌មានលោកអ្នកត្រូវបំពេញឈ្មោះនាមត្រកូលនិងអ៊ីមែលរបស់លោកអ្នកក្នុងករណីលោកអ្នកមិនចង់បង្ហាញព័ត៌មានផ្ទាល់ខ្លួនសូមដកសញ្ញាតិចនៅក្នុងប្រអប់ខាងក្រោមទាំងពីរនេះនោះព័ត៌មានរបស់លោកអ្នកត្រូវបានរក្សាការសម្ងាត់បន្ទាប់មកសូមចុចលើប្រអប់ពណ៌ក្រហមដែលមានពាក្យថា បន្ទាប់ពីចុចឈ្មោះគាំទ្រលើញ៉ាត់របស់លោកអ្នកបានសម្រេចបើសិនលោកអ្នកមិនចង់បរិច្ចាគទឹកប្រាក់សូមគ្រាន់តែចុចលើប្រអប់ខាងក្រោមដែលមានពាក្យថា No, I'll share instead ជំហានបន្ទាប់លោកអ្នកអាចចែកចាយបន្តនៃការចុចឈ្មោះគាំទ្រលើញ៉ាត់តាមប្រព័ន្ធអនឡាញណាមួយដែលមាននៅក្នុងប្រអប់ទាំងនេះឬប្រសិនបើលោកអ្នកមិនចង់ចែកចាយគ្រាន់តែចុចពាក្យថា Done នោះជាការស្រេច